បច្ចុប្បន្នក្រសួងបរិស្ថានបាននឹងកំពុងគ្រប់គ្រងតំបន់ការពារធម្មជាតិជាង7លានហិកតាប្រហែលជាជាង40%នៃផ្ទៃដីប្រទេសកម្ពុជាទាំងមូលសំណួរដែលយើងតែងតែសួរនោះគឺតើធ្វើដោយម្តេចទើបអាចគ្រប់គ្រងតំបន់ការពារធម្មជាតិទាំងនេះឲ្យកាន់តែមានប្រសិទ្ធភាពនិងប្រកបដោយនិរន្តរភាពបញ្ហាប្រឈមមួយត្រូវបានរកឃើញនៅក្នុងការគ្រប់គ្រងនេះគឺកង្វះខាតធនធានមនុស្សសម្រាប់បម្រើឲ្យការថែរក្សាផ្ទៃដីតំបន់ការពារដ៏ធំល្វឹ
ដោយឧស្សាហ៍នុរៈចំនួន 40% ក្នុងការចូលរួមការពារធម្មជាតិនេះជាវិធីសាស្ត្រមួយនៅក្នុងចំណោមវិធីសាស្ត្រដែលមានប្រសិទ្ធភាពច្រើនទៀតដើម្បីគៀរគរធនធានមនុស្សឲ្យជួយទប់ស្កាត់បាត់ល្មើសព្រៃឈើព្រោះថាពួកគាត់រស់នៅជាប់នឹងតំបន់អស់ទាំងនោះហើយពួកគាត់ក៏ងាយស្រួលក្នុងការចូលរួមល្បាតព្រៃផងដែរគម្រោងនេះក៏បង្កើតឲ្យមានការបង្កើតយន្តការនៃការចុះកិច្ចព្រមព្រៀងរវាងអ្នកទិញនិងអ្នកលក់ ដែលការចុះកិច្ចព្រមព្រៀងរវាងអ្នកទិញនិងអ្នកផ្ដល់សេវាដែលបានមកពីប្រព័ន្ធអេកូឡូស៊ីក្នុងធម្មជាតិគូបញ្ជាក់ផងដែរថាបញ្ហាប្រឈមក្នុងការគ្រប់គ្រងប្រព័ន្ធការពារធម្មជាតិគឺជាបញ្ហាមួយនៅក្នុងចំណោមបញ្ហាប្រឈមចំនួន 3 ដែលបានលើកឡើងនៅក្នុងគម្រោងជំរុញបរិយាកាសអំណោយផលសម្រាប់ការអភិវឌ្ឍដោយជារៀបនៅកម្ពុជាដែលហៅកថា BES បានកំពុងតែចូលរួមដោះស្រាយ